សូមគោរពជម្រាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថានោះទុកជន់លើទុកហើយ ACU ប្រកាសបើកការស៊ើបអង្កេតលើករណីលោកផៃវណ្ណៈតាមបណ្ដឹងលោកពេជ្រស្រស់បាទប្រិយមិត្តរបស់យើងលោកពិតជាបានជ្រាបហើយពាក់ព័ន្ធជាមួយនឹងរឿងលោកផៃវណ្ណៈនិងលោកពេជ្រស្រស់ដែលលោកផៃវណ្ណៈជាបុគ្គលម្នាក់ដែលលោកតែងតែឈឺឆ្អើរឿងសង្គមបាទហើយលោកតែងតែជួយបាទជនក្រីក្រដែលមានបញ្ហាដីធ្លីជាច្រើនករណីបានដោះស្រាយបាទបានដោះស្រាយរួចរាល់ហើយជាស្ថាពរផងដែរស្រាប់តែថ្មីថ្មីនេះលោកក៏មានចំនួនពាក្យសម្ដីមួយចំនួនពាក់ព័ន្ធជាមួយនឹងលោកពេជ្រស្រស់រហូតដល់លោកពេជ្រស្រស់បានប្រកាសប្តឹងលោកបាទអំពីបទមួយចំនួនដែលលោកបានយកលុយបាទចំនួន5000ដុល្លារចំនួនជន់បង្កយកទៅឲ្យជន់រងគ្រោះដែលជន់បង្កបាទមិនទៅយកឲ្យជន់រងគ្រោះផ្ទាល់នោះទេហើយជន់បង្កនោះបាទត្រូវបានឲ្យលោកផៃវណ្ណៈបាទយកលុយទៅជំនួសគាត់ហើយចំណែកឯលោកពេជ្រស្រស់វិញបានបញ្ជាក់ថាការយកលុយទៅជំនួសជនបង្កគឺជារឿងមួយមិនសមហេតុផលនោះទេព្រោះជនរងគ្រោះចង់ឃើញបាទក្រុមគ្រួសារជនបង្កដើម្បីទៅចូលខ្លួនសុំទោសបាទចំពោះបាទក្រុមគ្រួសារនេះសពហើយបាទសុំទោសហើយត្រូវសុំខមាទោសចំពោះបាទកញ្ញាឌុំរីដាដែលត្រូវជានិស្សិតសាកលវិទ្យាល័យផារ៉ាហ្គនផងនោះប៉ុន្តែចំណែកឯលោកផៃវណ្ណៈបាទលោកបានបញ្ជាក់ថាគ្រាន់តែយកលុយទៅឲ្យបាទជន់រងគ្រោះតើមានច្បាប់ណាអាចឲ្យលោកជាប់ទោសទេរហូតមកពេលដល់ពេលនេះបាទលោកពេជ្រស្រស់បានប្តឹងលោកផៃវណ្ណៈទៅ ACU ដែលហៅកាត់ថា ACU គឺជាអង្គភាពប្រឆាំងអំពើពុករលួយបាទពុករលួយដែរដឹកនាំដោយលោកឯកឧត្តមអមចន្ទៀងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like លោកអបាទលោកឯកឧត្តមអមចន្ទៀងប្រធានអង្គភាពប្រឆាំងអំពើពុករលួយហៅកាត់ថា ACU បានបញ្ជាក់ថានឹងបើកការស្រាវជ្រាវលើករណីលោកផៃវណ្ណៈតាមពាក្យបណ្ដឹងរបស់លោកពេជ្រស្រស់សមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះយោបល់បាទពិគ្រោះយោបល់នឹងជាប្រធានគណៈបកយុវជនកម្ពុជាលិខិតរបស់អង្គភាពប្រចាំអំពើពុករលួយផ្ញើទៅកាន់លោកពេជ្រស្រស់នៅថ្ងៃទី2ខែមេសានេះបានបញ្ជាក់ថាតាមស្មារតីអង្គភាពជុំវិញបាទជុំវិញពាក្យបណ្ដឹងរបស់លោកពេជ្រស្រស់ព្រឹកថ្ងៃអង្គារទី2ខែមេសាឆ្នាំ2019ដែលឯកឧត្តមនិងជាសហការីឯកឧត្តមបានចូលរួមស្ដាប់នឹងការពាក្យបណ្ដឹងរបស់ខ្លួនដែរនោះអង្គភាពប្រឆាំងអំពើពុករលួយយល់ឃើញថាឯកឧត្តមមានកង្វល់យ៉ាងខ្លាំងបាទមានកង្វល់យ៉ាងខ្លាំងពីភាពបាទនិងតំណែងរបស់លោកផៃវណ្ណៈក្នុងករណីបាការទទួលមរណភាពរបស់កញ្ញាបានិស្សិតបាឌុំរីដាហើយផលបច្ច័យនេះអំពើនោះអាចមានអ្វីកើតឡើងដូចមន្តីខ្លះទៀតដែលតាមឯកឧត្តមបានសង្ស័យលើចំណុចខ្លះៗដោយមានមូលដ្ឋានមួយចំនួនលិខិតបន្តថាលើមូលដ្ឋាននេះពិតមិនបាពិតមែនតែអង្គភាពប្រឆាំងអំពើពុករលួយមិនមានមូលដ្ឋានបាទសមល្មមឲ្យបើកការស៊ើបអង្កេតលើករណីនេះ
ក៏អង្គភាពប្រឆាំងអំពើពុករលួយសម្រាប់បើកការស្រាវជ្រាវបាទប្រមូលព័ត៌មានបន្ថែមទៀតសិនមុននឹងបន្តនីតិវិធីបើកឬមិនបើកការស៊ើបអង្កេតសូមបញ្ជាក់ថាលោកផៃវណ្ណៈត្រូវបានតុលាការសម្រេចឃុំខ្លួនបណ្ដោះអាសន្នដោយចោទប្រកាន់ពីបទញុះញង់បាទឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងបទបរិហាកេជាសាធារណៈតាមពាក្យបណ្ដឹងរបស់មេធាវីសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា